កម្មវិធីព័ត៌មានអភិវឌ្ឍសូមស្វាគមន៍មកកាន់ប្រិយមិត្តនិងទូរទស្សនិកជនដែលកំពុងតាមដានទស្សនាប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ដែលមានខ្ញុំបាទគុណច័ន្ទរដ្ឋារួមជាមួយខ្ញុំបាទហឹមកំសែងសូមគោរពសម្តេចអៃដាមលោកជំទាវអលលោកស្រីប្រិយមិត្តទូរទស្សនិកជនដែលបានកំពុងតាមដានទស្សនានៅក្នុងប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC ថ្ងៃនេះកម្មវិធីព័ត៌មានអភិវឌ្ឍបានវិលមកជួបទូរទស្សនិកជនសាជាថ្មីដោយយើងបានពំនាំនៅព្រឹត្តិការណ៍ព័ត៌មានពាក់ព័ន្ធទៅនឹងគេថាស្ថានភាពនយោបាយនៅកម្ពុជាដោយដែលទូរទស្សនិកជនទាំងក្នុងក្រៅប្រទេសជ្រាបហើយកាលពីថ្ងៃទី8ខែវិច្ឆិកាកន្លងទៅនេះនៅឯសហភាពមីយ៉ាន់ម៉ាមានការរៀបចំបោះឆ្នោតប្រវត្តិប្រទេសមីយ៉ាន់ម៉ាកាលពីទសវត្សរ៍ឆ្នាំ90បោះឆ្នោតម្ដងរហូតមកដល់ដើមឆ្នាំ2015បានលើកទី2ហើយបោះឆ្នោតនោះចាញ់លោកស្រីអង្គសាន់ស៊ូជីទៀតការឆ្នាំ90ជាងនឹងបានហើយអាចបានទទួលតំណែងទេឥឡូវនេះគឺថាបោះឆ្នោតបានបោះឆ្នោតកន្លងទៅនេះបានមួយសប្តាហ៍ជាងហើយហើយលទ្ធផលប្រកាសផ្លូវការនៅគឺថានៅមិនទាន់ប្រកាសទេប៉ុន្តែជាបឋមគឺថាគណៈបករបស់លោកស្រីអង្គសាន់ស៊ូជីនេះបានទទួលគឺថាលទ្ធផលបានច្រើនដែលអាចនឹងធ្វើការគ្រប់គ្រងប្រទេសប៉ុន្តែយើងអត់ទាន់ដឹងយ៉ាងម៉េចទេអ្វីដែលជាបញ្ហាលោករដ្ឋាសម្រាប់សង្គមកម្ពុជាបច្ចុប្បន្នពីព្រោះការប្រៀបធៀបរវាងប្រទេសភូមាជាមួយនឹងកម្ពុជាគឺថាយើងមិនអាចនិយាយបានទេពីព្រោះកម្ពុជាជាប្រទេសប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកយើងបានបោះឆ្នោតតាមលក្ខណៈប្រជាធិបតេយ្យ5ឆ្នាំម្ដងដែលយើងបាន5អាណត្តិមកហើយអញ្ចឹងដូចអ្វីដែលអៃដាមប្រធានគណៈបពប្រឆាំងលោកបាននិយាយតាមសារនយោបាយជាដើមថាការជោគជ័យរបស់គណៈបកប្រឆាំងនៅភូមាវាជាដំណឹងល្អមួយសម្រាប់កម្ពុជានេះគឺជាបញ្ហាមួយដែលយើងឃើញថាអៃដាមអ្នកនយោបាយអៃដាមនិយាយអ្វីគឺថាចេះតែនិយាយទៅការខុសការយ៉ាងម៉េចយ៉ាងម៉េចគឺថាអៃដាមមានសិទ្ធិនឹងសុំទោសមានសិទ្ធិនឹងធ្វើការលុបនៅពីសាររបស់អៃដាមបានអញ្ចឹងបានថ្មីថ្មីនេះលោកបានអញ្ជើញទៅបំពេញបេសកកម្មនៅក្រៅប្រទេសមានប្រទេសកូរ៉េប្រទេសជប៉ុនជាដើមហើយបានធ្វើការវាយប្រហារមកលើរាជរដ្ឋាភិបាលស្របច្បាប់មួយក្រោមការដឹកនាំរបស់សម្ដេចតេជោថាជារបបផ្ដាច់ការនេះគឺជាពាក្យដ៏ធ្ងន់ធ្ងរមួយដែលសម្ដេចតេជោលោកបានយកមិញនេះក្រាត្រៀបតែម្ដងសម្ដេចលោកបានផ្ញើសារជាសារនយោបាយចុងក្រោយមួយឆ្លើយតបវាយបកយ៉ាងខ្លាំងចំពោះអ្វីដែលអៃដាមសំរងស៊ីលោកបានធ្វើហើយធ្វើទៀតលោកបានបំពេញនៅអ្វីដែលជាសារខែថាអាភ័យទោសរបស់អៃដាមចំពោះសម្ដេចតេជោកាលពីថ្ងៃទី29ខែតុលាកន្លងមកនេះនោះតាចំណេញនេះលោកកុំសៀងយើងឃើញថាអ្នកនយោបាយដោយអៃដាមសំរងស៊ីយើងឃើញថាបើយើងពិនិត្យទៅលើសកម្មភាពជាបន្តបន្ទាប់ជាក់ស្ដែងមកនេះបន្ទាប់ពីការចាប់បដិសន្ធិនេះវប្បធម៌សន្តិនិយយើងឃើញថារឿងរ៉ាវទាំងឡាយដែលកើតឡើងគឺចេញមកតែពីជ្រុងមកខាងហ្នឹងឯងបាទឧទាហរណ៍ជាក់ស្ដែងយើងមើលឃើញថាបន្ទាប់ពីមានការបាយសាមគ្គីមួយដែលពេលនោះប្រជាប្រដ្ឋកម្ពុជាលោកមានការចាប់អារម្មណ៍មែនទែនអំពីគឺថាការបង្ហាញនៅអវ័យដែលជាសុឆន្ទៈការបង្រួបបង្រួមជាតិរាជរដ្ឋាភិបាលដាក់លើប្រជាប្រដ្ឋលោកសាទោតែអត់បានមួយថ្ងៃទេបាទលោកបានកេងចំណេញលើបញ្ហាហ្នឹងឲ្យតែមានព្រឹត្តិការណ៍ឯមើលដែលលោកយល់ឃើញថាវាជាភាពចំណេញសម្រាប់ខ្លួនលោកគណៈបករបស់លោកលោកធ្វើដោយលោកអត់បានគិតពីអារម្មណ៍អត់បានគិតពីតម្លៃនៃគេថាវប្បធម៌សន្តិភាពឬការបង្រួបបង្រួមជាតិទេឥឡូវជាស្ដែងដូចជារឿងបញ្ហាព្រំដែននេះនៅពេលដែលលោកឃើញ
លោកទៅបង្កើតបញ្ហាលោកនិយាយដែលអត់មានគឺថាអំណាចអំណាចហេតុផលឬផោះតាងអីរឿងផែនទី168ដុល្លារនៅស្រុកប្រាំងទីផុតអត់មានអត់ទៅមានគ្រប់ផ្ទាំងនៃតម្លៃអីនោះមួយឥឡូវរឿងជាក់ស្ដែងមួយទៀតថ្មីនេះនៃការបោះឆ្នោតនៅប្រទេសមីយ៉ាន់ម៉ាបច្ចុប្បន្ននេះយើងក្នុងនាមយើងប្រទេសយើងកម្មលទ្ធិជាតិដែរយើងគ្រប់គ្រងអ្វីដែលជាលទ្ធិជាតិដែរហើយលោកប្រៀបធៀបមីយ៉ាន់ម៉ាមកកម្ពុជាហើយដល់ទៅលោកកំសិងលើកវិញថាទៅនិយាយនៅជប៉ុននៅកូរ៉េថាកម្ពុជានឹងជាប្រទេសមួយដែលផ្ដាច់ការដែលគួរតែមានការផ្លាស់ប្ដូរគួរតែមានអីដូចនៅក្នុងប្រទេសមីយ៉ាន់ម៉ាប៉ុន្តែយើងមើលយើងចង់ឲ្យប្រជាប្រដ្ឋលោកមើលការពិតទាំងអស់គ្នាហើយបើយើងប្រៀបធៀបពីស្ថានភាពជាក់ស្ដែងពីនៅមីយ៉ាន់ម៉ានៅយ៉ាងគូឬភ្នំពេញនៅកម្ពុជាតើខុសយ៉ាងម៉េចយើងឃើញថានាយករដ្ឋមន្ត្រីសម្ដេចនាយកលោកបានកើតចេញមកពីការបោះឆ្នោតតែម្ដងនេះជាចំណុចមួយប៉ុន្តែរបបយោធានៅមីយ៉ាន់ម៉ានោះបន្ទាប់ពីមានការសាលបោះនៅឆ្នាំ90នៅពេលដែលដឹងអត់ទួយលោកអត់ដែរហ៊ានបោះឆ្នោតទៀតទេដូច្នេះបើយើងសរុបន័យនេះមកយើងមើលឃើញថានៅថ្ងៃនេះមីយ៉ាន់ម៉ាទឹកមួយឆ្នាំ1993ឯងព្រោះរបៀបនេះព្រឹត្តិការណ៍នោះឆ្នាំ1993យើងបានធ្វើការបោះឆ្នោតបន្ទាប់ពីយើងមានកិច្ចប្រជុំប៉ារីសមកយើងបានសម្រេចបាននូវការបង្រួបរួមជាតិការផ្សះផ្សាជាតិហើយយើងបានមានរដ្ឋាភិបាលមួយដែលប្រសូតចេញពីសុខចន្ទៈរបស់រាស្ត្រហើយយើងមានច្បាប់រដ្ឋធម្មនុញ្ញយើងដែលគឺថាមិនមែនរដ្ឋធម្មនុញ្ញរបៀបជាប់ច្បាប់ដែលទុកបំរុងអីទៅតែយើងធ្វើមកគឺប្រកបទៅដោយដំណាភាពហើយក៏តាមមានលក្ខណៈប្រជាធិបតេយ្យពេញលេញតែម្ដងអានេះយើងមើលការប្រៀបធៀបអញ្ចឹងដូច្នេះបានថាមីយ៉ាន់ម៉ាឥឡូវនេះនៅឆ្ងាយពីយើងមែនទេបច្ចេកទេសតែនេះមានយ៉ាងម៉ាបច្ចុប្បន្នជាដូចទីរក់អញ្ចឹងលោកខ្ញុំសិកតែត្រូវការ3បងផែបំពន់ត្រូវការនេះហើយវាងាយនឹងប្រេះស្រាំមែនទែនស្ថានភាពរបៀបនេះបើសិនជាអ្នកស្រីអង្គសាស្ត្រយុគជីនឹងជិះជំនះរបស់ខ្លួនប្រើយកមកប្រើ5សួរមានបញ្ហាភ្លាមបាទដូច្នេះយើងសួរថាអាណត្តិបើរឿងអីជាការប្រៀបធៀបហើយចំណុចមួយទៀតបើនិយាយយើងលក្ខណៈគេថាការអនុវត្តច្បាប់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិយោបល់នេះយើងសួរថាតែកម្ពុជាបច្ចុប្បន្ននៅកន្លែងណាមីយ៉ាន់ម៉ានៅកន្លែងណាដូច្នេះលោកកំសិងប្រើពាក្យថាការនិយាយស្ដីអត់ទទួលក៏ត្រូវការនិយាយស្អីនេះគឺរឿងមួយត្រឹមត្រូវហើយខ្ញុំសូមប្រើពាក្យមួយទៀតថាសម្រាប់ឯកឧត្តមរដ្ឋស៊ីលោកជាមនុស្សដែលឆ្លៀតឱកាសនិយមតែម្ដងឲ្យគេថាឧទាហរណ៍ឥឡូវដូចជាក់ស្ដែងយើងមានលិខិតនឹងដៃឥឡូវសម្ដេចលោកបានបញ្ចេញសារសុំទោសជាក់ស្ដែងបើសិនជាមានទោសកំហុសចំពោះគេសូមឲ្យសម្ដេចអភ័យទោសបើធ្វើឲ្យមានប៉ះពាល់អារម្មណ៍តែទីបំផុតមានឱកាសមកដល់រឿងបោះឆ្នោតនោះលោកឆ្លៀតយកចំណេញព្រៀបដោយលោកអត់គិតពីអារម្មណ៍លោកអត់គិតពីរឿងគេថាជាសាស្ត្រាភាពថ្លៃថ្នូរក្នុងនាមជាអ្នកនយោបាយដែលតែមានសិទ្ធិវិទ្យាដោយលោកលើកចឹងតែលោកគូយករឿងមកបដូចនេះនៅពេលដែលរដ្ឋាភិបាលរបស់យើងមានការបោះឆ្នោតគ្រប់អាណត្តិយើងមានស្ថាប័នជាតិកំពូលហើយយើងការបែងចែកអំណាចទៅក្នុងលក្ខណៈប្រជាធិបតេយ្យយើងមានអង្គការនីតិបញ្ញត្តិប្រតិបត្តិតុលាការអេកេរីដែលយើងធ្វើការរួមគ្នាជាមួយនឹងស្ថាប័នព្រឹទ្ធសភាសភាជាតិអីជាដើមដែលធ្វើឲ្យប្រទេសមានសន្តិភាពបែបនៃការរបបដូចចឹងដូច្នេះចំណុចនេះយើងចង់ឲ្យបងប្អូនពលរដ្ឋលោកមើលថាសម្ដីដែលនិយាយដែលគ្មានការទទួលក៏ត្រូវការអុចអាលញញងដែលយើងឃើញចេញទៅពីមកខាងមកដើម្បីធ្វើឲ្យប៉ះពាល់ទៅដល់អ្វីដែលជាវប្បធម៌សន្តិភាពសូមបងប្អូនពិចារណាទៅហើយយើងឃើញថាភាពអត់ទ្រាំរបស់ប្រមុខរាជរដ្ឋាភិបាលក្នុងការឆ្លើយតបនោះគឺថាវាសឹងតើយើងមិនដឹងរកពាក្យអីមកបដូរបានទេលោកអ៊ំសីឥឡូវប្រជាពលរដ្ឋកម្ពុជាភាគច្រើនលោកដឹងក្រោយពីសម្ដេចនាយកលោកបានទម្លាយនៅសារសុំទោសបាទកាលពីថ្ងៃ29កន្លងមកនេះ29តុលាដោយដែលកម្មវិធីយើងបានធ្វើការផ្សព្វផ្សាយច្រើនណាស់បាទគ្រប់ស្ថានីយ៍វិទ្យុទូទាំងអស់នៅក្នុងប្រទេសកម្ពុជាបានធ្វើការផ្សព្វផ្សាយនៅសារនយោបាយចុងក្រោយរបស់សម្ដេចនាយករួមជាមួយនឹងសម្ដេចលោកបានបញ្ចេញនៅហៅថាអសាសំទោសរបស់ឯកឧត្តមសំរងស៊ីចំពោះសម្ដេចកាលពីថ្ងៃ29ខែតុលាកន្លងមកនេះ
យើងចង់ប្រៀបធៀបឋានៈដឹកនាំគណៈបកមេគណៈបកប្រឆាំងនៅកម្ពុជាជាមួយនឹងមេបកប្រឆាំងនៅប្រទេសភូមាមីយ៉ាន់ម៉ាលោកគ្រូសុំទោសមីយ៉ាន់ម៉ាឥឡូវខែមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាឥឡូវយើងគិតមើលលោករដ្ឋាយើងនិយាយពីប្រវត្តិដែលពាក់ព័ន្ធទៅនឹងអ្វីដែលជាលក្ខណៈសម្បត្តិរបស់មេបកប្រឆាំងទាំងពីរដែលមួយបកប្រឆាំងនៅកម្ពុជាមួយបកប្រឆាំងនៅមីយ៉ាន់ម៉ាលោកស្រីអងសាន់ស៊ូជីគាត់មានឪពុកជាវីរៈជនគឺលោកអងសៀនដែលជាវីរៈបុរសបានស្វែងរកឯករាជ្យពីចក្រភពអង់គ្លេសពីប្រទេសអង់គ្លេសមកជួនប្រទេសមីយ៉ាន់ម៉ាបាទចំណែកអៃដាមសំស៊ីឪពុករបស់លោកគឺអៃដាមសំសេរីហ្នឹងគឺថាជាជនក្បត់ជាតិក្បត់រាជបល្ល័ង្កក្បត់ប្រជាបរតខ្មែរកាលពីសម័យសង្គមរាស្ត្រនិយមបាទដែលកាលពីសម័យសម្ដេចតាសម្ដេចតាទូតលោកដឹកនាំប្រទេសប្រទេសយើងជាប្រទេសអព្យាក្រឹតភាពអត់មានចូលបកសម្ព័ន្ធណាស់បាទប៉ុន្តែអៃដាមសំសេរីលោកទៅជាចូលរួមកាក្បត់ការគប់គិតបាទវាមានផែនការអីនៅពីក្រោយមួយដែរមិនគាត់ថាយើងចង់និយាយថាវាជារឿងអសម្ដេចណាលោកកំសៀងពូមនុស្សអៃដាមសំសារីនេះគឺថាត្រូវបានទទួលនឹងការទុកចិត្តពីបកូណាពីបរមណណកោតដូច្នេះការទុកចិត្តណាបន្តអៃដាមបានជាមានគំនិតគប់គិតបកើតអីចុះជាមួយនឹងយូនសារីចំនួននឹងរបបអីផ្សេងនេះធ្វើឲ្យផែនការទៅបែកធ្លាយអៃដាមទៅរត់បានថាទៅចាក់ចែករហូតដល់បច្ចុប្បន្នចំនៅចង់ផ្ដួលរៀបរាប់រដ្ឋបាលសង្គមរាជយុគតែម្ដងបាទហើយគាត់បានចូលដៃចូលជើងជាមួយនឹងខេត្តយួនសេរីសម័យហ្នឹងបាទឥឡូវមិនដឹងជិះទៅដល់ណាទេពីព្រោះសូមតែឯងដល់សំស៊ីនេះលោកអត់ដឹងថាអត់ដឹងលោកនៅណាហើយស្លាប់ដល់របៀបណាបាទអត់ដឹងទេបាទអត់ដឹងសោះបាទហ្នឹងគឺថាប្រវត្តិមេបកប្រឆាំងកម្ពុជាហើយនឹងបកប្រឆាំងនៅមីយ៉ាន់ម៉ាចំណុចទី2គឺលោកស្រីអងសានស៊ូជីលោកឈ្នះឆ្នោតភ្លុកទឹកភ្លុកដីជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសរបស់គេចំណែកអៃដាមសំរងស៊ីវិញលោកចាញ់ឆ្នោតរហូតលោកថាអត់ដែរបានឈ្នះទេបាទហើយឡាំប៉ារហូតទៀមទានឹងបានអត់ចេះខ្មាស់គេទេចំណុចទី3លោកស្រីអូសានស៊ូជីគឺជាម្ចាស់ពានរង្វាន់នូបែលសន្តិភាពចំណែកអៃដាមប្រធានយើងវិញលោកជាតន់ដិតប្រព្រឹត្តបទល្មើសហើយនិយាយភូតកុហកនយោបាយបោកប្រាស់ប្រជាពិធធ្វើឲ្យកូនចៅសមាជិកសមាជិការបស់លោកនឹងថាជាប់ទោសជាប់ច្រវាក់រហូតដល់បច្ចុប្បន្ននេះវាខុសគ្នាឆ្ងាយជាងបានដូច្នេះมันអាចប្រៀបធៀបអ្វីដែលអៃដាមសមាសម័យបានទេគុំប្លន់យកគេថាជ័យជំនះរបស់គេយកមកដាក់នឹងខ្លួនឯងហើយមកប្រៀបធៀបជាមួយខ្លួនឯងគឺអត់បានទេបាទនេះគឺជាចំណុចមួយដែលប្រជារាស្ត្រលោកបានធ្លាប់បានដឹងបានអស់ហើយចំណុចទី4លោកស្រីអូសានស៊ីជីគឺជាប្រធានគណៈបកបង្រួបបង្រួមជាតិមាននិន្នាការបង្រួបបង្រួមជាតិចំណែកអាដាមប្រធានយើងវិញគឺប្រធានគណៈបកសង្គ្រោះជាតិមានចរិតបំបែកបំបាក់ជាតិទៅវិញអត់ដែលបានស្រឡាញ់ខ្មែរណាជាបងជាប្អូនជាកូនជាចៅអត់ទេបាទគេថាមានកម្រិតជួនតួតែស្រង់ចំណុចជាក់ស្ដែងពួកយើងឃើញថាជាទូទៅភាពទុយជាស្រឡាញ់គឺអៃដាមសង់ស៊ីយើងនៅចាំពីអតីតកាលគឺថាអ្វីដែលជាការយល់ឃើញអស់លោកដើម្បីចំណេញបុគ្គលខ្លួននិងគណៈបកនយោបាយរបស់ខ្លួនលោកតែងតែធ្វើការអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលោកតែងតែមានការពៀមនីយឲ្យគេផ្ដាច់ជំនួយប៉ុន្តែវាផ្ទុយតែអ្នកសោកសាស្ត្រសុបីតលោកនៅជាប់គេថាអត់ទាន់មានគេថាសិទ្ធធ្វើនយោបាយពេញលេញដែរប៉ុន្តែអ្វីដែលជាការគិតគូរដល់ប្រជាពលរដ្ឋរបស់ខ្លួនដែរសក្សមបានទទួលលទ្ធផលបច្ចុប្បន្នគឺលោកបានពៀមនីយរហូតគឺថាសុំឲ្យ
បរទេសលើកតន់ការសេដ្ឋកិច្ចសូមឲ្យមើលសក្តានុពលនៅក្នុងប្រទេសមីយ៉ាន់ម៉ាត្រូវជួយប្រជាពលរដ្ឋយ៉ាងម៉េចដើម្បីជំរុញគេថាគោលការណ៍លទ្ធិប្រជាធិបតេយ្យដូច្នេះយើងឃើញថាភាពអត់ធ្មត់ការផ្សារជាប់ទៅនឹងគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយនឹងការគិតគូរសុខទុក្ខរបស់ប្រជាពលរដ្ឋរបស់ខ្លួននោះគេថាមានគេថាយើងអត់អាចប្រៀបធៀបគ្នាបានទេបាទបាទចំណុចទី5លោកថាលោកស្រីអង្សានសុខជីគឺជាស្ត្រីដែលហ៊ានជាប់គុកបដូរនឹងការរស់នៅក្នុងប្រទេសរបស់លោកស្រីចាចំណែកអាដាមប្រធានសំរស៊ីវិញអត់ហ៊ានទេបាទឲ្យតែមានរឿងលោកថាទៅមុនគេហើយបាទទៅមុនគេហើយចាំឲ្យដល់លោកចូលទូតអីសិនណាបាទដើម្បីនេះអត់ដែលទេលោកថាគឺថាមិនដែលទទួលខុសត្រូវតតែសោះហើយខ្ញុំបើខ្ញុំតាមដានស្រាវជ្រាវប្រវត្តិរបស់អ្នកសិកសាសុខជីគឺថាមិនដែលធ្វើអ្វីខុសច្បាប់ទេលោកអ៊ំសិបើយើងតាមមើលព្រោះខ្ញុំនៅចាំចាប់តែឯងនៅពេលថ្ងៃមួយពេលលោកចង់ធ្វើដំណើរតាមរថយន្តទៅសុខទុក្ខសមាជិកសវត្ថិការណាទៅដល់ស្ពានមួយអាញាធរយុធាគេគាត់អត់ឲ្យទៅលោកស្រីសួរពីច្បាប់ទម្លាប់សួរពីរដ្ឋធម្មនុញ្ញថាការដើរហៅក្នុងប្រទេសនេះត្រូវបានបិទអីចឹងនៅពេលដែលគេមកឲ្យទៅលោកស្រីអត់ទៅណាហើយក៏មិនបានអំពីវិនិយោគឲ្យប្រជាប្រដ្ឋមកធ្វើបាតកម្មឬឲ្យមកគ្រប់គ្រងខ្លួនដែលធ្វើឲ្យមានការប៉ះទង្គិចដែលធ្វើឲ្យប៉ះពាល់ដល់តែញើសឈាមរបស់រៀននោះគឺអត់តែម្ដងបាទបាទអត់ធ្មត់ខ្លួនឯងទទួលយកការលំបាកខ្លួនឯងឈោទៅលើគោលការណ៍ផលប្រយោជន៍ដែលយើងខ្ញុំសឹងតែឲ្យតម្លៃថាដូចមហាធម៌កន្ធីនៅឥណ្ឌាអញ្ចឹងគឺថាជាការតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យមួយតែប្រកបទៅដោយគឺថាអហិង្សាបាទចំណុចទី6លោកស្រីអង្សានសុជីលោកបានស្នើសុំឲ្យអន្តរជាតិណាដកតនកម្មសេដ្ឋកិច្ចចេញពីប្រទេសមីយ៉ាន់ម៉ាបាទបាទហើយអៃដាមសំស៊ីវិញអត់ទេបាទគាត់បានស្នើអន្តរជាតិនឹងកុំធ្វើវិនិយោគមកកម្ពុជាហើយដាក់ទណ្ឌកម្មថែមទៀតមិនត្រឹមមិនធ្វើវិនិយោគដាក់ទណ្ឌកម្មទៀតអានេះគឺជាគំនិតដែលមើលទៅថាមេឃហើយដីខុសគ្នាអត់ខ្ញុំគិតថាការគិតនឹងគឺជាខ្លីគឺជារយៈពេលខ្លីប៉ុន្តែបើអ្នកសិកសាស្ត្រគឺលោកគិតវែងព្រោះលោកគិតថាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់មួយនៅលើរដ្ឋាភិបាលយោធាក្នុងប្រទេសរបស់លោកផលប៉ះពាល់ពិតប្រាកដមិនមែនមកលើមន្ត្រីដឹកនាំរដ្ឋាភិបាលទេប៉ះទៅលើប្រជាពលរដ្ឋព្រោះយើងគិតថាបញ្ហាវិនិយោគអត់ជំនួយដល់យើងត្រូវការសេដ្ឋកិច្ចនឹងឲ្យវាមានការវិលជុំដើម្បីដោះស្រាយជីវភាពប្រជាពលរដ្ឋអ្នកដែលអត់អ្នកដែលវេទនាអ្នកលំបាកគឺប្រជាពលរដ្ឋទេដូច្នេះលោកស្រីត្រូវការប្រជាធិបតេយ្យពិតប្រាកដគឺថាវាចេញពីប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋសម្រាប់ប្រជាពលរដ្ឋដូច្នេះអ្នកស្រីទៅហ៊ានប្រុងដាច់ធ្វើអីមួយដើម្បីប្រជាពលរដ្ឋចំណុចនេះហើយបាទយើងមើលទៅបើនិយាយពីគោលការណ៍ប្រជាធិបតេយ្យវិញឯកឧត្តមសីលោកមិនជាអ្នកប្រជាធិបតេយ្យទេលោកបាទបាទដូច្នេះខ្ញុំសាទរថាអ្នកស្រីអ៊ុសាសុខជីស័ក្តិសមនឹងទទួលបុណ្យអ្នកស្រីឈោភ្ជាប់ជានិច្ចជាមួយនឹងគោលការណ៍ប្រជាធិបតេយ្យគឺថាដើម្បីរាសសម្រាប់រាសអ្វីៗគឺថាជូនចំពោះរាសបាទឥឡូវយើងគឺចាក់ស្ដែងអ្វីដែលយើងបានធ្វើការបរិយាយដោយសារពេលវេលាយើងខ្លីយើងចង់អានសាររបស់បាទបាទអៃដាមសំរស៊ីដែរប៉ុន្តែដោយសារតែក្រុមកម្មវិធីយើងមានការផ្សព្វផ្សាយជូនហើយកម្មវិធីយើងគ្រាន់តែវិភាគទៅលើអ្វីដែលជាទស្សនវិជ្ជារវាងមេបកប្រឆាំងនៅកម្ពុជាជាមួយនឹងមេបកប្រឆាំងនៅភូមិគឺថាវាអត់មានដូចគ្នាទេចំណុចណាគ្រាន់តែស្តៀងក៏វាអត់មានទេបាទអត់មានទេបាទពីព្រោះបើនិយាយពីប្រវត្តិមកដូចសារនយោបាយចុងក្រោយរបស់សម្តេចជួរលោកបានធ្វើការប្រៀបប្រដូចថាពូជសម្ដេចមិនពូជក្បត់ជាតិទេពូជសម្ដេចតេជោជាពូជស្នេហាជាតិជាពូជដែលហ៊ានបដូរជីវិតដើម្បីប្រជារាស្ត្ររំដោះប្រជាប្រដ្ឋចេញពីរបបប្លែកពូជសាសន៍កសាងប្រទេសពីបាតដៃទទេពីភ្លុកភ្លើសង្គ្រាមមកប្រទេសដែលអភិវឌ្ឍប្រទេសដែលសន្តិភាពដូចបច្ចុប្បន្នចំណែកពូជអៃដាមប្រធានគណៈបកប្រឆាំងដោយកម្មវិធីយើងបានលើកមហាជួនអញ្ចឹងសារជាតិដូចគេហៅថាស្លឹកឈើ
ជ្រុះមិនឆ្ងាយពីគល់បាទជ្រុះមិនឆ្ងាយពីគល់ទេបាទដូច្នេះសូមបងប្អូនប្រជាប្រដ្ឋខ្មែរកុំចាញ់នយោបាយបោកប្រាស់របស់អ្នកនយោបាយមួយចំនួនដែលមានមហិច្ឆតាធ្វើឲ្យសន្តិភាពយើងក្លាយជាប្រទេសមួយដែលមានអសន្តិភាពបាទខ្ញុំចំណុចនេះលោកកំសៀងបើយើងគិតថាខ្ញុំសោកស្ដាយមែនទែនចំពោះទង្វើនិងសកម្មភាពទាំងឡាយហើយយើងចង់បានយើងលើកបញ្ញាមកប្រៀបធៀបយើងចង់ឲ្យប្រជាប្រដ្ឋលោកមានការជួបជៀបឲ្យលោកយល់ប៉ុន្តែចំណុចដែលសំខាន់ដែលយើងសាទរទៀតគឺថាពីជាប្រដ្ឋហាក់ដូចជាយល់ឆ្នាំឥឡូវនេះពីបញ្ញានេះព្រោះសភាពការនៅមីយ៉ាន់ម៉ារឿងរ៉ាវដែលកើតឡើងទាំងប្រមាណយើងឃើញថាវារឿងមីយ៉ាន់ម៉ានៅកម្ពុជានឹងវាដាច់ស្រឡះដាច់ដライពីគ្នាហើយយើងឃើញថាកម្ពុជាបានធ្វើដំណើរទៅមុខឆ្ងាយមែនទែនដែលបើនិយាយពីរឿងលទ្ធិប្រជាធិបតេយ្យរឿងការសិទ្ធិសេរីភាពហើយពីជាប្រដ្ឋយល់ច្បាស់ដូច្នេះការដែលឯកឧត្តមសង្ស៊ីភ្ជាប់បញ្ហាដែលលោកលោកស៊ីប្រើពាក្យថាហាក់ដូចជាឆក់ប្លន់យកជោគជ័យព្រោះបើនិយាយចំទៅបានថាឥឡូវនេះសម្រាប់ខ្លួនឯងសម្រាប់បើគេថាដើមទុនហ្នឹងឯកឧត្តមសម្រាប់ខ្លួនឯងហាក់ដូចជាអត់មានអីទាំងអត់មានទាំងអស់បាទបាទចំណុចនេះលោកជាឱកាសនៅពេលដែលមានបិទតកាយឲ្យលោកភ្ជាប់មកជាមួយដើម្បីទាញការចំណាប់អារម្មណ៍របស់ប្រជាប្រដ្ឋទៅបញ្ហាហ្នឹងដូច្នេះយើងឃើញថាអ្វីដែលជាប្រតិកម្មរបស់ប្រមុខរាជរដ្ឋាភិបាលក៏ដូចរដ្ឋបាលទៅលើបញ្ហានេះវាជាការឆ្លើយតបមួយដើម្បីសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍព្រោះកាលណាប្រជាប្រដ្ឋលោកយល់អំពីបញ្ហាអស់នេះលោកដឹងច្បាស់អំពីការពិតថាវាយ៉ាងណាហើយយើងនៅកន្លែងណាយើងធ្វើដំណើរទៅណាលោកប្រកាសជាត្រង់ត្រាប់នៅបញ្ហានេះហើយលោកនឹងលុះលង់ទៅលើកិលការឃោសនាមួយដែលក្នុងនៃឋាននយោបាយប្រជាពិធដូចជាការបោកប្រាស់ដើម្បីចំណេញនយោបាយរបស់ខ្លួនទេបាទបាទដោយសារយើងមានពេលវេលាខ្លះកម្មវិធីយើងសូមអាននៅសារបាទសូមទូលរបស់ឯកឧត្តមសំរងស៊ីផ្ញើជូនទៅដល់សម្ដេចនាយកដែលសម្ដេចលោកបានធ្វើការបង្ហាញជូនជាសាធារណៈតាមសង្គមមក Facebook របស់បាទបាទសារនេះគឺជាសារថ្ងៃ29ខែតុលាឆ្នាំ2015វេលាម៉ោង 6:13 នាទីល្ងាចជំរាបសួរសម្ដេចនឹងឯកឧត្តមសំស៊ីលោកបានសរសេរមកណាបាទខ្ញុំសូមថ្លែងអំណរគុណចំពោះសម្ដេចដែលមានទឹកចិត្តគោរពស្រឡាញ់និងឲ្យតម្លៃដល់កូនខ្ញុំដោយសម្ដេចបានមានប្រសាសន៍នៅទីក្រុងប៉ារីថ្មីៗនេះខ្ញុំសូមជម្រាបសម្ដេចវិញថាភរិយាខ្ញុំនិងរូបខ្ញុំក៏គោរពស្រឡាញ់និងឲ្យតម្លៃដល់បុត្រាបុត្រីសម្ដេចដូចគ្នាអញ្ចឹងដែរលើសពីនេះទៅទៀតតាំងពីក្រុមគ្រួសារយើងទាំងពីរបានស្គាល់គ្នាមកហើយបានចាប់ផ្ដើមរាប់អានគ្នាមកព្រមទាំងតាមអ្វីដែលសម្ដេចនឹងរូបខ្ញុំបានផ្ដាំផ្ញើកូនយើងទាំងសងខាងមកភរិយាខ្ញុំនិងរូបខ្ញុំផ្ទាល់បានចាប់ផ្ដើមស្រឡាញ់បុត្រាបុត្រីសម្ដេចដោយកូនបង្កើតរបស់យើងខ្ញុំអញ្ចឹងដូច្នេះខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងបន្ទាប់ពីមានការលើកឡើងនិងការបកស្រាយខ្លះបណ្ដាលឲ្យមកពីបញ្ហាបកប្រែក៏មិនដឹងដែលខុសស្រឡះពីទឹកចិត្តពិតប្រាកដរបស់ខ្ញុំចំពោះក្រុមគ្រួសារសម្ដេចដូចបានបញ្ជាក់ខាងលើទោះជាយ៉ាងណាក៏ដោយខ្ញុំសូមអភ័យទោសចំពោះសម្ដេចបើខ្ញុំបានធ្វើឲ្យសម្ដេចអន់ចិត្តឬខកចិត្តកន្លែងណាមួយដោយអចេតនាសូមសម្ដេចទទួលនៅសេចក្តីគោរពរាប់អានពីខ្ញុំសំរងស៊ីដូចជាសារនេះបើយើងស្ដាប់ហើយយើងគឺថាអត់មានអីកើតឡើងគឺថាថាដូចជាល្អប្រសើរមែនទេដូចយើងសឹងរកពាក្យអីពីពលរដ្ឋបានទេថាបើបេះដូងបាយដំសំស៊ីជាមួយសម្ដេចតេជោឬក៏ក្រុមគូសាក្នុងនេះគេថាការរាប់អានគ្នាជាឯកជននោះគឺជាល្អហើយបញ្ជាក់បានអញ្ចឹងនោះថាប៉ុន្តែដល់យើងមើលការពិតគាត់តែមានរឿងមានចំណាំពុបអាយដំស៊ីលោកមកវឹងមក
ដែលលោកបានផ្លេចអស់នៅពាក្យពេចន៍ដែលលោកបានសរសេរដែលខំគិតថាសរសេរមិនឲ្យបានសំរុំឲ្យបានគឺថាមានភាពល្អប្រសើរទេចំណុចនេះយើងឃើញថាឲ្យមិនមែនជាមិនមែនថាតែរឿងចៃដន្យទេវាដដែលដដែលពេកយើងចាំបានខ្ញុំគិតថាប្រជាប្រដ្ឋលោកយល់ព្រោះយើងគឺមើលរឿងបន្តបន្តមកមានបញ្ហាអីចឹងលោកបាននិយាយសារភាពចឹងប៉ុន្តែគាត់ទៅមានឱកាសមួយដែលលោកឃើញថាចំណេញភ្លាមគឺលោកឆ្លៀតមកគឺលោកធ្វើបានមកឥឡូវយើងជឿថាអាចធ្វើចឹងបានឥឡូវសារទំថ្មីថ្មីហ្នឹងដែរបាទគាត់នឹងមានរឿងការបោះឆ្នោតមានតែមកលោកឃើញថាអាចចំណេញលោកធ្វើភ្លាមហើយលោកបាននិយាយទៅប្រឆាំងពីការពិតពីស្ថានភាពពិតរបស់កម្ពុជានឹងមានតែមកនឹងទៅទៀតព្រោះយើងឃើញថា90យើងបោះឆ្នោតក្រោយមានតែមកនេះមានតែបានសារល្បងដើរនៅក្នុងផ្លូវវិជ្ជាតបតៃតាំងពី90យើង93យើងធ្វើបានជោគជ័យមករហូតយើងបានរំដោះប្រទេសយើងឲ្យខ្លាចទៅប្រទេសមួយដែលថាផុតពីភាពក្រីក្រមានការអភិវឌ្ឍជឿនលឿនហើយប្រជាធិបតេយ្យសេរីពហុបកអាចគ្រប់សិទ្ធិនេះប៉ុន្តែយើងមានសមា90អត់ទៅរួចចាប់មេដងប្រឆាំងដាក់ពន្ធនាគារក្នុងឃុំឃាំងក្នុងផ្ទះចាប់ទៅដល់ហើយចាប់ដាក់បោះចោលសាសនាដូច្នេះតើវាដូចគ្នាតណាហ្នឹងយើងចង់ឲ្យប្រជាប្រដ្ឋលោកយល់ពីបញ្ហានេះយើងចង់វែកបាទញ៉ៃដាច់ដាច់បាទតើកម្ពុជាបច្ចុប្បន្នជារបបផ្ដាច់ការដោយឯកឧត្តមប្រធានមានប្រសាសន៍អញ្ចឹងទេបាទឬក៏ឯកឧត្តមចេះតែនិយាយហើយអត់ទទួលខុសត្រូវដោយដែលកន្លងមកឯកឧត្តមបានធ្វើដែលធ្វើឲ្យសកម្មជនធ្វើឲ្យអ្នកនយោបាយដែលសុខតាមឯកឧត្តមលងនឹងអ្វីដែលជាភាសារបស់ឯកឧត្តមរហូតដល់មានទុកទោសរហូតបច្ចុប្បន្នតើឯកឧត្តមបានជួយសង្គ្រោះពួកគេអត់មានដោះស្រាយអត់មានទេបាទអត់មានទេបាទនេះគឺជាចំណុចមួយដែលសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់លោកពិចារណាទៅពិចារណាឲ្យជ្រាបនៅអ្វីដែលជាស្ថានភាពនយោបាយនៅកម្ពុជាជាមួយនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសភូមាបានហើយសំខាន់យើងចង់ឲ្យបងប្អូនប្រជាពលរដ្ឋលោកតាមមើលលើភាពឆ្លៀតឱកាសដែលវាថាមិនមែនតែម្ដងឲ្យលើវាថាសឹងតែជាញឹកញាប់រហូតក្នុងការវាយប្រហារមកលើរាជរដ្ឋាភិបាលនឹងសឹងតែសម្ដេចនាយកជួលលោកប្រើភាពអត់ធ្មត់ដូចសារនេះលោកកំសៀងសម្ដេចនាយកជួលលោកអត់បញ្ចេញអត់មានអ្នកណាដឹងគឺមានមហាជនណាដឹងថាឯកឧត្តមសំស៊ីសរសេរសម្បត្តិទៅសុំទោសសម្ដេចទេប៉ុន្តែយើងឃើញថាវាហួសហេតុភាពហួសហេតុនេះហើយដែលធ្វើឲ្យគាត់ថាការអត់ធ្មត់នោះគេបានថាការអត់ធ្មត់នោះប្រកាសជាមានព្រំដែនលោកជីដល់ដូចយើងវាយប្រហារឲ្យមកចោតថារបបនេះជារបបផ្ដាច់ការដែលយើងកំពុងទៅធ្វើដំណើរលើផ្លូវប្រជាធិបតេយ្យយើងបោះឆ្នោតគ្រប់អាណត្តិ5ឆ្នាំម្ដងយើងមានស្ថាប័នកំពូលកំពូលយើងធ្វើមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិលោកកំសៀងនៅមីយ៉ាន់ម៉ាខេមបូឌីលីនឹងចង់ទៅធ្វើនៅនោះដែរធ្វើអត់បានទេណាបាទអានេះយើងគាត់និយាយគឺកសែតមួយសិទ្ធិសេរីភាពរបស់កម្មចិត្តមិនមែនយើងនៅក្នុងប្រទេសយើងអាចជាអាចប្រមាថថ្នាក់ដឹកនាំស្រេចចិត្តអាចនិយាយអីបានស្រេចចិត្តអញ្ចឹងទេបាទដោយសារពេលវេលាយើងខ្លីយើងសូមបញ្ចប់តែប៉ុណ្ណេះសិនហើយស្អែកយើងនឹងបន្តពាក់ព័ន្ធបញ្ហានេះទៀតបាទសូមគ្រប់ជូនពរដល់ទូរទស្សន៍ជនទាំងអស់បាទសូមប្រកបដោយសុខភាពនៅក្នុងការបើកបរសូមជម្រាបលាបាទ